អញ្ញាធខេត្តមណ្ឌលគិរីកំពុងបន្តដោះស្រាយបញ្ហាទឹកស្អាតក្រោយទឹកនៅប្រភពចាស់បានស្រកចុះស្ទើរដល់បាតនាដើមរដូវវស្សានេះបច្ចុប្បន្នអង្គភាពទឹកស្អាតខេត្តមណ្ឌលគិរីបានបង្កើនប្រភពទឹកឆៅបន្ថែមដើម្បីផ្គត់ផ្គង់ដល់ប្រជាពលរដ្ឋរស់នៅក្រុងសែនមនោរម្យលោកសូសុវណ្ណរិទ្ធប្រធានទឹកស្អាតខេត្តមណ្ឌលគិរីបានឲ្យដឹងថាដោយទទួលបានការណែនាំពីលោកអភិបាលខេត្តឲ្យអង្គភាពទឹកស្អាតត្រូវស្វែងរកប្រភពទឹកជំនួយបន្ថែមខណៈដែលប្រភពទឹកចាស់នៅឯទំនប់លើនិងទំនប់ក្រោមបានស្រកចុះជាបន្តបន្ទាប់ប្រធានទឹកស្អាតបានបន្តថាប្រភពទឹកថ្មីដែលក្រុមការងារជំនាញកំពុងរៀបចំតបណ្ដាញបូមយកទៅដាក់ស្ថានីយ៍ចម្រោះទឹកមានទីតាំងនៅមុខសណ្ឋាគារមណ្ឌលគិរីចម្ងាយប្រមាណ71គីឡូម៉ែត្រលោកសវណ្ណរិទ្ធបន្ថែមថាប្រសិនបើយើងនៅតែបន្តបូមទឹកនៅប្រភពចាស់វានឹងរីងស្ងួតដែលធ្វើឲ្យប៉ះពាល់ដល់ជំរកមច្ឆាជាតិនានាដូច្នេះជំរើសដែលល្អគឺការរៀបចំប្រភពទឹកថ្មីដែលនៅជិតបំផុតប្រភពទឹកថ្មីនេះបើតាមការបញ្ជាក់ពីលោកប្រធានទឹកស្អាតថាក្នុង1ម៉ោងគឺគេអាចបូមបានប្រមាណជាង50ម៉ែត្រគូបទោះជាយ៉ាងណាគិតមកត្រឹមថ្ងៃទី17ខែឧសភានេះនៅខេត្តមណ្ឌលគិរីមានភ្លៀងធ្លាក់ជាច្រើនមេដូច្នេះចំពោះការកង្វះទឹកប្រើប្រាស់នៅក្រុងសែនមនោរម្យនិងដោះស្រាយបានជាក់ជាមិនខានលោកសូសុវណ្ណរិទ្ធក៏បានឲ្យដឹងថាសប្តាហ៍ថ្ងៃក្រុងសែនមនោរម្យមានប្រភពទឹកតែមួយគត់សម្រាប់គ្រប់គង់គឺទំនប់លើនិងទំនប់ក្រោមហើយបច្ចុប្បន្នអង្គភាពទឹកស្អាតក្រុងសែនមនោរម្យមានអតិថិជនទទួលសេវាទឹកស្អាតចំនួន1160គ្រួសារស្មើ9ភូមិ3សង្កាត់